រដ្ឋមន្ត្រីក្រសួងអប់រំជពាភាសាការងារនិងផ្លាប់ដោនៅសារណៈនៃការយកយល់ជាមួយវិទ្យាស្ថាន TUX Global អាដាមបណ្ឌិតសភីចាហងជុនអរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានអនុញ្ញាតឲ្យលោកយ៉កសណូគីស៊ូជី បាប្រធានក្រុមប្រឹក្សាពិបាលវិទ្យាស្ថាន TUH Global និងគណៈប្រតិភូចូលជួបពិភាក្សាការងារនៅទីស្តីការក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃទី7ខែមិថុនាឆ្នាំ2022។បាក្នុងចំណុចនេះលោកយសឺណូគិស៊ូចិបានរៀបរាប់ពីសាវតារបស់វិទ្យាស្ថានដែលឡាយលោកស្រីហៀងអូមួយ ប្រតិភូជាស្ថាន Pha Global បានធ្វើបົດបង្ហាញស្តីពីសមិទ្ធផលសំរេចបានសំខាន់ៗរបស់ជាស្ថានគម្រោងកម្ពុជាសិក្សានេះព្រមទាំងស្នើសូមការគាំទ្រពីក្រសួងអប់រំយុវជននិងកីឡាក្នុងការបង្កើតថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្រជាន់ខ្ពស់ក្នុងឱកាសនេះក៏មានគណៈវិទ្យាផ្លាស់ប្តូរអនុស ਰ ណៈនៃការយោគយល់រវាងក្រសួងអប់រំយុវជននិងកីឡានិងជាស្ថានដើម្បីសហការក្នុងការលើកកម្ពស់ការអប់រំនៅកម្ពុជា អាដាមមនិតសភីចាររដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់លោកយ៉ូស៊ុណូគីស៊ូចិនងក្រុមការងារវិជាស្ថាន Thak Global ដែលបានចូលរួមចំណាយក្នុងកិច្ចប្រជុំវគ្គអប្របรมជាពិសេសវិស័យបច្ចេកវិទ្យាដែលជាជំនាញដល់ចម្បាច់សម្រាប់ប្រទេសកម្ពុជាក្នុងការត្រៀមខ្លួនក្លាយជាប្រទេសសេដ្ឋកិច្ច Digital អាដាមមនិតសភីចារវាតម្លាយពោលដល់វិជាស្ថាន Thak Global ដែលបានចូលរួមជួយលើកកម្ពស់វិស័យបច្ចេកវិទ្យានិងផ្តល់អាហារូបករណ៍ដល់សិស្សសានុសិស្ស ក្រសួងអប់រំបានបន្តគាំទ្រគម្រងថ្មីៗរបស់ជាស្ថានក្នុងការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាបាទសូមបញ្ជាក់ថាវិជាស្ថានផា Global ត្រូវបានបង្កើតឡើងក្នុងឆ្នាំ2000ដែលមានការគាំទ្រពីក្រសួងអប់រំយុវជននិងកីឡានៃប្រទេសជប៉ុនក្នុងគោលបំណងបណ្ដុះបណ្ដាលធនធានមនុស្សលើជំនាញបច្ចេកទេសនិងជំនាញសតវត្សរ៍ទី21 អបអរសាទរជាស្ថានថា Global បានផ្តល់អាហារូបករណ៍ដល់សិស្សចំនួន225នាក់និងបណ្ដំម្ដាល់ទៅលើមុខជំនាញមុខវិជ្ជាចំនួន6ហើយវិស្វករកអ្វីខ្មែងផ្នែកជំនាញផ្នែកបច្ចេកវិទ្យាព័ត៌មានចំនួន5000នាក់នៅកម្ពុជានិងទទួលបានការបណ្ដុះបណ្ដាលតាមរយៈកម្មវិធីអាហារូបករណ៍ដែលផ្ដល់ដល់វិស័យស្ថានដើម្បីពង្រឹងសមត្ថភាពយុវជនកម្ពុជាឆ្លើយតបទៅនឹងដំណើរការទីផ្សារសកល